ខ្ញុំឈ្មោះទូស្មេតខ្ញុំមកពីប្រទេសបារាំងនិងខ្ញុំសប្បាយចិត្តដែលខ្ញុំមកទីនេះដើម្បីជារៀនសម្រាប់អ្នកទាំងអស់គ្នានៅ CTN ទូទៅសម្រាប់បទចម្រៀងបន្ទាប់ខ្ញុំត្រូវការពូមកខ្ញុំដែលឈ្មោះសង្សុកសេរីសូមហៅអោសង្សុកសេរីមួយ Drop the beat ជម្រាបសួរទាំងអស់គ្នា Yeah yeahToday in Compton City. What's up? Stop people not from by. But some man away boy. Come chat ai. Trơ tại chắc yo ngao man. Come ban dai ai over sang thơ ai nè bắt bong chụp nưa. Do sweet. Today what's up? Yeah. Okay. Depuis l'adolescence quand je rappais dans ma chambre, je voulais trouver un sens à ceux qui m'entouraient. J'ai grandi connu des sales temps. J'évoquais la malchance pour expliquer pourquoi on ne me voyait pas tourner.ខ្ញុំនៅក្មេងខ្ញុំចាំជារៀនរ៉ាប់ខ្ញុំខំធ្វើអ្វីដែលមានតម្លៃសម្រាប់ខ្ញុំពីមុនខ្ញុំគិតថាខ្លួនអាចមានសំណាញព្រោះខ្ញុំមកពីធំនុតចិត្តលើកខ្លួនឯងណាស់បាទចាំបានអ្វីខ្ញុំចាំទៅត្រូវតែចាប់យកអូវេអូខ្ញុំបងដៅអាយអបសាធ្វើឲ្យណែបាត់បងជុំនោះអូវេអូខ្ញុំបានធ្វើ playing off that with those about ឯងខ្ញុំបានទៅទូសាមីផលខ្ញុំបានថាពីពីបាទអស់ទៅដៃបានមិនតតាំងគ្រប់យ៉ាងណាស់ពីទេអូកុំឲ្យបាត់បង់ឱកាសត្រូវហ៊ានតស៊ូជំនះជំនាញឧបសគ្គកុំខ្លាចវ័យអូយអូកុំឲ្យបាត់បង់ឱកាសត្រូវជឿជាក់លើខ្លួនឯងកុំខ្វល់ពីសម្ដីដែលគេនិយាយគ្មាននរណាស្គាល់ពីយើងជាងយើងខ្លួនឯងធ្វើអ្វីដែលខ្លួនចង់ធ្វើធ្វើអ្វីដែលមានតម្លៃRaconter, foncer, tirer autour de la salle à vista. Comme quelqu'un, le nettoyeur, fuck.